អូខេបងប្អូនទាំងអស់គ្នាជាអ្នកដែល like ចូលចិត្តហែលទឹកហែលអីចឹងណាចូលតបមកក៏ស្រាប់តែមានបញ្ហាទៅមានហូរទឹកតាមតិចអីចឹងរបៀបវាខ្លួនខ្ទូរៀងហូរទឹកងៃហើយជាមួយនឹងរមួរហើយអាចនឹងឈឺអីចឹងណាហើយក៏ហោមតិចអីចឹងទៅអូខេអាហ្នឹងគឺជាសញ្ញាដែលយើងហៅថាតិចរបស់អ្នកហែលទៅអូខេអាហ្នឹងបញ្ហាហ្នឹងជាគឺមេហូរដោយសារតែមេហូរចឹងណាអញ្ចឹងអាចជាផ្សិតឬក៏ជាពពួកបាក់តេរីអូខេអញ្ចឹងអាហ្នឹងករណីខ្លះអ្នកខ្លះក៏មានសញ្ញាទៅជាក្តៅខ្លួនក្តៅអី infection ដែរចឹងណាបងប្អូនយ៉ាប់អញ្ចឹងអាហ្នឹងណងៃឥឡូវសួរថាត្រូវព្យាបាលមិនអីមកអញ្ចឹងថែទាំវាមិនអញ្ចឹងវីដេអូហ្នឹងគឺត្រឹមត្រូវហើយបងប្អូនយើងចូលមកទាំងអស់គ្នាអូខេបងប្អូនអញ្ចឹងជាទូទៅការព្យាបាលគឺត្រូវការពេលយ៉ាងហោចណាស់ក៏7ថ្ងៃទៅ10ថ្ងៃអីដែរអញ្ចឹងណាអាចពីទឹកអីអញ្ចឹងអញ្ចឹងចង់ប្រាប់បងប្អូនថាហ្នឹងហើយដើម្បីព្យាបាលគ្រប់គ្រងវាបានគឺរឿងទី1គឺត្រូវតែសម្លាប់មេហូរដែរណងៃហើយការឈឺចាប់ហីការឈឺចាប់ត្រូវយើងត្រូវតែបំបត្តិវាដែរអញ្ចឹងណាអូខេអញ្ចឹងត្រូវធ្វើជាមួយគ្នានៅក្នុងពេលហ្នឹងហើយក៏ត្រូវថែទាំវាដែរឥឡូវសួរថាបើត្រូវប្រើថ្នាំប្រើអីគេអញ្ចឹងជាទូទៅគឺយើងមានថ្នាំបន្តតិចណាដែលថ្នាំបន្តតិចហ្នឹងគឺគេដាក់ពពួកថ្នាំផ្សះសម្រាប់មេហូរសម្រាប់អីចឹងទៅគឺអាចសម្រាប់ពួកហ្នឹងបានហើយណាអញ្ចឹងបងប្អូនចង់ប្រាប់ថាអូខេបើសិនជាបញ្ហាដោយសារ swimmer ear ហ្នឹងជាទូទៅគេមានអង់ទីប៊ីយោទិកបន្តដែលអង់ទីប៊ីយោទិកបន្តហ្នឹងមានច្រើនតែឧទាហរណ៍ថ្នាំផ្សះដែលគេដាក់ក្នុងហ្នឹងថ្នាំអង់ទីប៊ីយោទិកហ្នឹងគឺមានដូចជាពពួក ofloxacin ឬក៏ប្រភេទពីប្រូហ្វ្លុកសាសិនហើយលាយជាមួយនឹងពួកកូកទីកូស្តេរ៉ូអ៊ីតដែលប្រឆាំងទៅនឹងការរលាកនងអូខេដែលកុំឲ្យវាក្រហមកុំឲ្យវាហើមហ្នឹងហើយហើយក៏អាចមានដូចជាពួកគេហៅប៉ូលីមីស៊ីនបេលាយជាមួយនៃអូមីស៊ីនថែមពួកស្តេរ៉ូអ៊ីតអីហ្នឹងអញ្ចឹងគឺថាពួកហ្នឹងជួយដល់បញ្ហាជឿនឹងបានដែលត្រូវបតក់ហ្នឹងគឺមានដងមានអីរបស់គេអញ្ចឹងណាហ្នឹងហើយអញ្ចឹងដូចឧទាហរណ៍ប៉ូលីមីស៊ីនបេនៅអូមីស៊ីនអីហ្នឹងគឺអាចបតក់ក្លែងហ្នឹងម្ដង3ទៅ4តំណក់ហើយអាចបតក់លក្ខណៈ4ដងក្នុងមួយថ្ងៃអញ្ចឹងនៅពេលដែលអូហ្វ្លុកសាសិនវិញគឺអាចបតក់ម្ដងត្រូវបតក់5តំណក់ហើយបតក់មួយថ្ងៃ2ដងអញ្ចឹងយើងអាចមើលទៅលើថ្នាំយ៉ាងតិចមកការណែនាំរបស់គេយើងប្រើតាមហ្នឹងអញ្ចឹងណាបងប្អូនហ្នឹងគឺអញ្ចឹងគឺប្រើឲ្យត្រូវដងហើយគឺត្រូវបតក់ប្រើអញ្ចឹងឲ្យគ្រប់ថ្ងៃគេទៅបាត់អញ្ចឹងណាបងប្អូនអូខេអាហ្នឹងគឺជាការដែលរីហាកើតinfection ហ្នឹងដោយសារតែពួកបាក់តេរីអញ្ចឹងករណីមួយទៀតបើសិនជាបងប្អូនរៀងលមោះហើយរៀងលបលបអីចឹងណានឹងអាចជាពួកផ្សិតហើយអញ្ចឹងនៅពេលដែលវាជាពួកផ្សិតគឺបងប្អូនត្រូវប្រើ antifungal គឺអាពួកប្រឆាំងផ្សិតអញ្ចឹងថ្នាំបតតិចក៏មានដែរអាសញ្ញាប្រឆាំងមួយផ្សិតហ្នឹងអញ្ចឹងហ៎អញ្ចឹងយើងមានដូចជាពពួក clotrimazole បតតិចអីហ្នឹងដែលបងប្អូនអាចប្រើទៅគឺវាជួយដល់បញ្ហាអផ្សិតតិចហ្នឹងហើយអូខេអាហ្នឹងរឿងបតក topical យើងប្រើខាងក្រៅអញ្ចឹងណាអូខេអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាដូចជាឈឺដូចជាអីអញ្ចឹងក៏យើងមានជាថ្នាំលេបដូចជា Paracetamol ឬក៏ Ibuprofen ដែលជួយបំបាត់ការឈឺចាប់ហើយនិងការលាដែរមិនអញ្ចឹងហើយមួយទៀតគឺនៅពេលដែរករណីខ្លះទៅអត់ឲ្យគាត់ប្រើទៅចឹងនិយាយថា GI តែរៀងលប់វិញអញ្ចឹងណានៅពេលគាត់បតក់ថ្នាំជាតិនោះវាថាយើងលប់ទៅលប់មកមានអ្នកខ្លះគាត់លប់ទៅលប់មកអញ្ចឹងអញ្ចឹងនៅពេលដែរអញ្ចឹងក៏យើងអាចប្រើថ្នាំលេបដែរឬក៏ករណីដែរធ្ងន់ធ្ងរអញ្ចឹងក៏យើងអាចប្រើថ្នាំលេបដែរថ្នាំលេបហ្នឹងហើយបងប្អូនមិនខុសគ្នាពីថ្នាំបតក់
ដូចអង្គទីមយោទិចគឺយើង prefer ពួក fluoroquinolone គឺក្រុមហ្នឹងមានដូចជា ciprofloxacin ofloxacin អីហ្នឹងសម្រាប់រឿងត្រជាក់ដោយសារតែ infection ការហើយទឹកការអីហ្នឹងស្វាមអៀហ្នឹងឯងហ្នឹងហើយអាហ្នឹងមួយដល់ពេលបើសិនជា fungal infection វិញគឺអត់ copy ពីអារឿងទឹកស៊ីជើង acid food ទេគឺយើងអាចប្រើជា itraconazole ហើយជាមួយនឹង fluconazole បានអញ្ចឹងណាបងប្អូនហ្នឹងជាតាកប់ choice អពោះហ្នឹងអូខេអញ្ចឹងអាហ្នឹងរឿងថាប្រើថ្នាំប្រើអីជួយជាមួយគ្នាដែរបងប្អូនក៏ត្រូវថែទាំវាដែរបងប្អូនត្រូវប្រការកុំឲ្យវាកើតទៀតដែរហ៎អញ្ចឹងចុះប្រាប់បងប្អូនថានៅពេលដែលប្រើថ្នាំហ្នឹងឯងគឺបងប្អូនត្រូវតែធ្វើម៉េចឲ្យទឹកជាតិហ្នឹងស្ងួតហើយស្អាតហ៎អញ្ចឹងហ្នឹងហើយបើសិនជាបងប្អូនអាចជៀសហើយទឹកបានក៏ជៀសទៅប៉ុន្តែចុងញ៉ាំហ្នឹងហើយបើជៀសអត់បានទេបងប្អូនគួរតែពាក់អាងគេហើយអៀផ្លាកហ្នឹងពេលយើងហែលទឹកអញ្ចឹងណាហ្នឹងអាហ្នឹងព្រោះវាច្រើនកាក់ឡើងដោយសារតែអាងទឹកដែលយើងហែលហ្នឹងវាអត់ស្អាតអីចឹងហើយមួយទៀតអាចនឹងយើងហែលហើយយើងជូតសម្អាតវាអត់បានស្អាតអត់ស្ងួតអីចឹងគឺមេរោគអាចដុះហើយអញ្ចឹងមិនថាបងប្អូនត្រូវតែជៀសរឿងអស់ហ្នឹងអូខេអញ្ចឹងទីមួយគឺបជាហៅទឹកបានជៀសសិនទៅចាំជៀសហើយចាំគិតទៀតអញ្ចឹងណាហ្នឹងហើយហើយធ្វើម៉េចពេលមួយទឹកសើមឬក៏អីចឹងបងប្អូនត្រូវតែយកសំឡីឬយកកណាត់កណ្ដាស់អីហ្នឹងគឺត្រូវជូតឲ្យស្អាតអូខេហើយក៏អាចធ្វើការដូចជាមានម៉ាស៊ីនផ្លុំសក់ផ្លុំអីក៏អាចផ្លុំតិចតិចបានដែរយើងព្រោះអាចកម្ដៅស្រាលណាហើយយើងផ្លុំហ្នឹងហើយចឹងទាំងអស់ហ្នឹងគឺជាវិធីដែលបងប្អូនអាចធ្វើបានដើម្បីថែទាំវាឲ្យវាជាមកវិញសិនចាំអូខេគិតតាមនឹងទៀតចឹងណាហើយមានវិធីមួយដែរបងប្អូនអាចប្រើទឹកអុកស៊ីសែននេះហ្នឹងហើយយើងយកមកជូតត្រចៀកហ្នឹងក៏ជាជម្រើសមួយដែលថាជួយសម្អាតវាបានល្អហើយធ្វើមិនឲ្យជូតហើយនឹងថាស្ងួតអូខេអូខេបងប្អូនទាំងអស់គ្នាហ្នឹងទាំងអស់ហ្នឹងហើយគឺជាវិធីដែលអាចជួយដល់បញ្ហាត្រចៀកអ្នកទឹកបងបងប្អូននឹងឥឡូវបើសិនជាបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍ហើយបងប្អូនជួយចុចវាគឺសូមបងប្អូនធ្វើការ like share ហើយនិង subscribe the therapy times ផងណាចឹងអរគុណច្រើនមែនតើជួបគ្នានៅវីដេអូក្រោយៗទៀត